តារាសម្ដែងវ័យ46ឆ្នាំ និនសុធិរា បង្ហាញអារម្មណ៍ពិតចិត្តបានកូនប្រសាស្រី។ តើបតែមានវ័យ46ឆ្នាំ តារាសម្ដែងចាស់វស្សា និនសុធិរា មានកូនប្រុសធំពេញវ័យដែលមានអាយុ24ឆ្នាំ ហើយត្រៀមនឹងចូលរោងការនៅក្នុងខែឧសភាឆ្នាំ2025ខាងមុខនេះ។ និនសុធិរារំភើបចិត្តជាខ្លាំងនៅពេលជិតបានកូនប្រសាស្រី។ តារាសម្ដែងនិនសុធិរាបានចំណាយពេលវេលាក្នុងសិល្បៈអស់ពេលជាង30ឆ្នាំមុននេះ។ ទស្សនិកជនកាន់តែចាប់អារម្មណ៍អ្នកនាងខ្លាំង បន្ទាប់ពីមានវត្តមាននៅក្នុងរឿងភាគមួយដែលហៅអ្នកនាងថាម៉ែស្អាត។ ជាច្រើនឆ្នាំក្នុងសិល្បៈ និនសុធិរាបានជួបរឿងរ៉ាវនិងប្រវត្តិតស៊ូជាច្រើន ទម្រាំអាចឈរជើងបានដល់សព្វថ្ងៃនេះ។ ជាមួយនឹងការរៀបរាប់ពីប្រវត្តិរបស់ខ្លួនក្នុងវិស័យសិល្បៈ និនសុធិរាក៏ត្រៀមខ្លួននឹងក្លាយទៅជាម្ដាយក្មេកក្នុងពេលឆាប់ៗខាងមុខនេះ។ ជាមួយក្តីរំភើប និនសុធិរាបានប្រាប់ថា បន្តិចទៀតក្លាយទៅជាម្ដាយក្មេកនិងជាយាយគេហើយ អារម្មណ៍នេះពិតជាមានសេចក្តីសុខណាស់។ ចំពោះពេលវេលាច្បាស់លាស់នៃថ្ងៃរៀបការ អ្នកនាងនៅពុំទាន់ច្បាស់ទេ គ្រាន់តែដឹងច្បាស់ថានឹងរៀបចំឡើងនៅក្នុងខែឧសភាឆ្នាំ2025។